ជំរាបសួរបងប្អូនទាំងអស់គ្នាបាទសូមជួយចុច like និង subscribe មីផងដើម្បីទទួលបាននូវព័ត៌មាននិងវីដេអូបន្ថែមទៀតបាទសូមអរគុណជាទីខ្ញុំសូមនិយាយអំពីជីទឹកម្ដងសានរោនៅខៃតូសាននេះគឺតែទៅខាងស្លឹកដំណាំទូទៅអត់តែមិនសតុំចេះយកតែប្រើទៅគឺកោតែដោយឡែកដំណាំស្រូវគឺខុសគេបើទៅជីមកពីទីផ្សារបាញ់ខុសមកគឺជីអត់ល្អទេទោះបីជាជីល្អក៏ប៉ុណ្ណឹងក៏ជីអត់ល្អអញ្ចឹងសម្រាប់ដំណាំទាំងអស់តាំងតែមកវាបើកចេះសាច់យើងប្រើបានបើជាងកាថ្ងៃត្រង់ក៏ឃើញក៏ដើរបាញ់ដែរដើរបាញ់អញ្ចឹងពេលដែលគេផងដើរបាញ់ហ្នឹងគឺមកវាបាត់អញ្ចឹងគឺស្រូវបានតែយើងយកជីទៅបាយចោលអត់អត់ទេបានបានខ្លះប៉ុន្តែវាបាត់ 70% សល់តែ 30% ទេបាទជាងជាបាញ់ពេលណានេះមេសតុំចេះយើងបាញ់ត្រូវហើយមេសតុំប៉ុន្តែសម្រាប់ដំណាំស្រូវក្នុងមួយថ្ងៃស៊ីតែ6ម៉ោងទេ6ម៉ោងជីប្រភេទអីក៏ដែរឲ្យតែជីបាញ់ទៅលើស្លឹកជីតែ6ម៉ោងទេម៉ោង6កន្លះដល់ម៉ោង9កន្លះពីម៉ោង7ដល់ម៉ោង10ណាបាទវាអាចលើខ្វះគ្នាអត់អីបាទជាងចេះឲ្យតែចាប់ផ្ដើមថ្ងៃចាប់ផ្ដើមចេញពលុផ្លេតចេញមកស្រូវចាប់ផ្ដើមស៊ីជីបើថ្ងៃមិនតាន់រះបាញ់មិនក៏អត់ល្អដែរបាទដែលលើនេះចឹងគាត់រៀនមកណែបាទចឹងតែត្រូវនេះបាញ់ណងបានងេមកបៃទៅបាទមកបៃកន្លះល្អបាទចឹងយើងបាញ់3ម៉ោងតទៀតចឹងបាននេះ6ម៉ោងចន្លោះនេះគឺល្អតែខុសពីនឹងយកឲ្យនៅតែបាញ់ទៀតក៏អត់ល្អដែរបាទនេះសម្រាប់ដំណាំស្រូវប៉ុន្តែដំណាំផ្សេងផ្សេងបាញ់យកក៏បានដែរបាទគឺសម្រាប់ដំណាំស្រូវគាត់គេហើយប្រើជីហើយនេះបានជាជីនេះពេលដែលយើងប្រើទៅខុសពីពពកគីមីសារធាតុអំឡែងវាអត់ដូចសារធាតុធម្មជាតិទេបាទសារធាតុអំឡែងបានន័យថាស្ទុះលឿនទទួលស្គាល់ដោយសារម៉ូលេគុលវាធំប៉ុន្តែបើយើងពិគុណភាពវិញអានេះទូចវាស្មើនឹងអានេះទំហំអានេះ100ស្មើនឹងអានេះបាទនេះណាអានេះ100ស្មើនឹង1តែបើគុណភាពវិញអានេះ100បានប៉ុណ្ណាទូចនេះ1វិញកែប្រឡែងសារធាតុឲ្យស៊ីដែរបាទវាប្រឡែងសារធាតុហ្នឹងអានេះប្រឡែង22ថ្ងៃអស់ហើយយើងប្រឡែងបាន110ថ្ងៃរយដល់ថ្ងៃគាត់ថាអំពាវាធំវល់វាតូចអានេះវល់ធំអំពាវាតូចយកយកមិននិយាយចឹងដែរតែការប្រឡែងឲ្យស៊ីនឹងគឺវាប្រឡែងឆាប់អស់ឆាប់អស់ដូចអគុយឡាននិងអគុយម៉ូតូពីរដល់វល់ដូចគ្នាដែរណាបាទពីរដល់វល់ដូចគ្នាបាទនេះជីដែលយើងឃើញនៅក្នុងថង់នេះគឺមានទឹកអស់នេះនៅក្នុងដីបាទគឺមានពួកអតិសកម្មប្រាណហ្នឹងគេថាជីវិតចម្រុះក្នុងដីហ្នឹងគឺគ្រប់ផ្នែកអស់នេះអញ្ចឹងនៅពេលដែលយើងប្រើសារធាតុគីមីទៅវាងាប់ពួកហ្នឹងហើយបាត់អុកស៊ីហ្សែនអញ្ចឹងបានយើងដាំអីក៏អត់កើតទៅជាអុកលៀនហើយតែអុកលៀនអុកលៀនហ្នឹងមានទឹកមានទឹកនិយាយថាមានទឹកប៉ុន្តែទឹកអត់ចូលទៅក្រៅវិញបាទនឹងថាអុកលៀនបាទអញ្ចឹងបើហាប់ប៉ៃហ្នឹងណា
បាទអញ្ចឹងយើងយកទៅជ្រួយហ៎បាទជ្រួយនេះវានឹងកើតសត្វនេះដំបូងគេគឺសត្វចលែងវាកើតបាទចូលមកតិចយើងទៅតិចចឹងនេះខ្ញុំនិយាយបច្ចេកទេសហ៎ແລະຮູ້ຄືຈັ່ງຊິເປັນສາຊິຍາແລນດີນະບາດຈັ່ງນີ້ຂ້ອຍມາຍຽບປີປະໄຈກະເທປະໄຈເຈກໍອາດມີວິທີໃນການຖືຕາມປະປີນີ້ໄດ້ບາດຈັ່ງປະໄຈກະເທຂອງກົມຫົນນີ້ສໍາລັບປ້າຊີບາດឲ្យຕື່ນສະຕັງດານູອາຍຸກາໃນການປ້າສຶກບາດສຶກເຕັມເຕຈີປີນີ້ពី10មករហូតដល់មូលដើមនឹងពេលវេលាដែលយើងត្រូវដាក់ជីបាទអញ្ចឹងចាប់ពីស្រូវមូលដើមរហូតមកដល់ស្រូវវិញប៉ុណ្ណឹងគឺយើងលែងប្រាជ្ញាយើងប្រលែងចោលនៃការពៀកបដោបាទដីសម្រាប់ដីនៅក្នុងប្រទេសថៃបាទទោះបីជាដីល្អដីអន់ក៏ដោយគេច្រើនប្រើអាក្រោននេះបាទ6ក្រុងត្របាទមិនតាបាទ6ក្រុងវាស្មើនឹង3ក្រុងបាទពួកគីមីវា50គីឡូអានេះ25គីឡូបាទនៅប្រទេសថៃគេប្រើជីអញ្ចឹងបាទត្របាទអស់3ក្រុងបាទហើយបាទបើនិយាយពីនេះ6ក្រុងតម្លៃនេះដូចតែគ្នាគីមីទាំងគាត់ថានេះវាប្រសើរជាងគីមីបាទប៉ុន្តែសម្រាប់ស្រុកខ្មែរយើងខ្ញុំប្រើនេះជោគជ័យហើយត្របាក់ក្នុងដីបាទលុបចោលខែលុបចោលខែបាទព្រោះជីរួចតែចាំយកជួវាយចោលតែម្ដងខែទុកចោលទៅបាទទុកចោលចឹងទៅអូបានដែរហើយវិញទៅអត់ទៀតទេជួលុបមួយស្រូវចោលជួលុបមួយស្រូវបានហើយបាទលុបមួយស្រូវចោលដល់ពេលស្រូវដោះមកជីវានឹងស្រេចបាទនឹងកាត់តែល្អមែនទេមកស្រូវភាសាបាទស្រូវភាសានេះខ្ញុំនិយាយពីស្រូវប្រាំងហើយស្រូវភាសាស្រៀងតែគ្នាទៅអញ្ចឹងយើងប្រើប្រមាណក្រុងយើងត្រូវប្រើ8ក្រុងកប់ដី4ទុកប្រើនៅពេលដែលស្រូវដល់ពេលយើងប្រើជីទឹកហ្នឹងបាទស្រូវយើងអាយុបានពី10ថ្ងៃទៅ15ថ្ងៃយើងប្រើ2ក្រុងទៀតបាទអានេះស្រូវចាប់ដើមដល់មូលដើមហ្នឹងយើងប្រើ2ក្រុងទៀតអញ្ចឹងយើងអស់ប៉ុណ្ណឹងហើយបាទថែម2ដងអស់ជីទឹកដែរបាទអស់ជីទឹកតែយើងគេស្មើ4ក្រុងទីមីបាទបើស្រូវយើងចង់បានទិន្នផលកាន់តែខ្ពស់ប៉ុណ្ណេះអានេះអត់ឲ្យលឹះនឹងទេបាទតែប៉ុណ្ណឹងបានហើយលឹះនឹងទៀតអាចស្លឹកវាក្រាស់ពេកប៉ុន្តែផ្លែខ្លាំងបាទចុះនេះយើងអាចកាត់ដី5ក្រុងយើងខែម3ក្រុងលើទី2លើទី3ទៅហើយលើទី3នេះគឺយើងបាយការពារកដោបាទលើទី2ការពារខ្យល់ចាំមើលអត់ទេអត់មែនទេវាក្នុងនោះវាមានជាតិរំសេវម្យ៉ាងគឺការពារកដោហើយនឹងខ្យល់បាទអញ្ចឹងនេះយើងកាត់ដីឲ្យមានពពុះរ៉ែហើយនេះវាកាច់រងនៅក្នុងដីបាទអញ្ចឹងវាបង្កើតរ៉ែក្នុងដី
ពេលដែលយើងបាច់ទៅប៉ុណ្ណឹងទៅយើងមិនបាច់បាច់ទៀតក៏ទៅតែល្អដែរក៏តែយើងខែមនេះជួយជំរុញឲ្យការពារខ្យងហើយនឹងកដោបាទអានេះការពារកដោកដោហៀងចូលទេថាដែរអត់ហៀងចូលវាធំខ្លាំងមិនសែវបាទព្រោះព្រោះថាជីនឹងវាមានពពុះអផុសស្វាតដែលយកចេញពីអតិជីមកគឺអត់អាចជីទេគឺអតិជីនឹងពេលវាដុំហើយវាជួបទៀតទៅវាពុកថ្មវាពុកថ្មហើយក្រោមណាបាទពុកជម្រៅបាន5 10ម៉ែត្រពីកាយយកអាថ្មនឹងអីយកមកអត់យកអាចជីមកហើយបាទគឺអាថ្មនឹងឯងដែលធ្វើឲ្យផ្លែខ្លាំងហើយសាច់ខ្លាំងនេះខ្លាយណាបាទគេថាពុកផុសស្វាតនឹងបាទជាយន្តកម្រិតនេះគឺស្តង់ដារនៅប្រទេសថៃបាទអញ្ចឹងខ្ញុំប្រើឲ្យនៅកោះធំពលកោះធំហើយនឹងខាងស្អីមួយទៀតដែលនឹងក៏ច្រើនធ្វើណាំពូហើយនឹងសង្ហែបាទនឹងស្រួលបាទធ្វើមិនសូវរោគស្អីបាទគាត់ធ្វើឆ្នាំនេះបានរហូតដល់10តោន10តោនបាទមិនហាន់10តោនបាត់តោនបាសិនស៊ីបាសិនស៊ីអត់ចង់ទៅមុខទេជិះចូលមិនធម្មតាទេ10តោនបាសិនស៊ីចង់យ៉ាប់ហ៎មកដល់ស៊ីងាក់នៅហ្នឹងហ៎បន្តែគាត់បាញ់អាជីទឹកនេះ7ដង7ដងហ៎បាញ់លៀកបាញ់លៀកបាញ់បាញ់មិនបាញ់ការពេកុំឲ្យវាអាហើយបាញ់ការពេកុំឲ្យឆ្លងរោគឆ្លងរោគអញ្ចឹងមនុស្សស្រីរបស់គាត់អត់មានប្រើគីមីសូម្បីតែបន្តិចអត់បាច់ប្រើថ្នាំពុលអីសូម្បីតិចបាញ់ថ្នាំស្មៅតែម្ដងឯងបាទនេះបាញ់តែពេលនេះនេះទៅពេលយើងវាយម្ដងទៀតស្រូវយើងបានបដោះជាក្រក់ហើយបាទយើងយកស្អាតទៅប៉ុន្តែនៅពេលដែលស្រូវយើង10ថ្ងៃទៅ20ថ្ងៃនេះសម្អាតស្មៅឯងបាទជាពិសេសសម្អាតនៅពេលអាយុស្រូវ10ថ្ងៃឬក៏7ថ្ងៃឬក៏15ថ្ងៃកុំជ្រុលដល់20ថ្ងៃពេល20ថ្ងៃក៏បានដែរប៉ុន្តែវាអត់ស្អាតដូច10ថ្ងៃនេះ10ថ្ងៃស្អាតជាងហេតុអីស្មៅវាដល់ក្នុង10ថ្ងៃហ្នឹងបានន័យថាស្មៅនឹងខ្ចីស្រួលសម្រាប់វាហ្នឹងបាទឬក៏15ថ្ងៃបាទយើងស្រួលសម្រាប់វាវិធីនៃការលេងបាទទឹក25លីត្រយើងប្រើអាកាហមនេះបាទ100cc បាទនៅក្នុងអាក្រូបឃីនេះមានលេខបាទចុងអាក្រូបនេះវា 50cc បាទអញ្ចឹងវិធីនៃការលេខដាក់ទឹកការធុំមកបាទការធុំនេះមកយើងប្រើអាកាហមមុនដាក់ទឹករួចដាក់អាកាហមមុន 100cc កូរវាម្ដងដាក់ធៀងចូលទៅទៀត 100cc ទៀតកូរម្ដងទៀតចាប់ដាក់ហែកឆ្នាំងស្មៅដែរបាទអញ្ចឹងនៅពេលដែលយើងយកមកបាញ់នេះគឺស្មៅងាប់ល្អហើយបាត់បង់វិញឯងបាទអាធម្មជាតិហើយបើបាញ់វាសឹកអត់ទៅពាក់ម៉ាស់អត់ពាក់អីទៅជិះបាញ់សឹកអត់ខ្វល់វិញឯងអត់ហូរមកចូលខ្លួនបើក្មេងកាត់ចៃអីនេះកោពលឆ្នាំនេះក៏ហមតែលេទៅថាបាទលេវាទៅចៃអស់គេអស់អីនេះក៏ហមអាគេអត់ទេអាគេជីច្រើនហ្នឹងអាហមនេះគឺកាយខៃទៅសានអានេះគឺសម្រាប់
ឲ្យប្រកបជាធ្វើការបាទអញ្ចឹងនៅពេលដែលយើងបាញ់ចេះទៅស្មៅបើកមាត់ស្រឹកបើកមាត់ពេលដែលស្រឹកបើកមាត់ CQ បាទស្មៅបើកមាត់ CQ ហើយ C ខាងស្មៅងាប់ដែរបាទដល់ពេលងាប់ស្រូវយើងចាប់ដើមត្រូវជីនេះគឺស្ទុះស្ទុះមកស្រូវធម្មតាតែស្រូវស្ទុះស្មៅស្ទុះអត់តន់ទេបាទអញ្ចឹងយើងបាញ់តែម្ដងហ្នឹងនៅពេលដែលយើងបាញ់បានរយៈពេលតែ3ថ្ងៃបាទខែមកដែលយើងខែវិញខែ2ក៏បានខែ3ក៏បានខែ4ក៏បានខែ6ក៏បានស្រេចលើយើងបាទយើងអត់ខែតែ4ទៅ2បើសិនជាយើងធ្វើ2ដាក់ក្រុងណា2ដាក់ក្រុងស្មើនឹង6ក្រុងហ្នឹង6ក្រុងទីមីណានេះប្រាក់ដល់6ឯនៅនៅអីបាទកន្លែងតំបន់ខ្លះប្រាក់ដល់6សុំកុំឲ្យតិចជាងប្រើស្មើគ្នាបាទបើសិនជាយើងមើលទៅប្រើ6ហ្នឹងឃើញដូចជាជ្រុលល្អជ្រុលសម្រាប់យើងដករហូតដល់ដីសង់ដាត្រឹមតែ8ករងឯបាទបាទឥឡូវនេះគឺខាងក្រុមខ្ញុំនោះមហតាឥឡូវសល់ប្រើតែ2ករងឯ2ករងធ្វើស្រែថាបាទ2ករងចំណេញនេះបាទតែ50គីឡូបាទចំណេញចិត្តដើមចំណេញមើលថាអូចំណេញច្រើនបាទនៅតែប្រើគីមីទៀតឬអង់ជីមួយឆ្នាំខ្លះករងរហូតដល់មួយឆ្នាំប្រើជីរហូតដល់600គីឡូបាទរដូវស្រូវនេះ600គីឡូបាទចំណេញបាទឡើងចំណេញបាទហើយមិនជាថោកណាជីមួយករងជិត100,000បាទបើសិនតែពួក NPK គេខ្ពស់ពួកដូចពួក15 ដល់ជា100,000បាទហើយជីគេល្អទេអត់ទៅល្អទេចាញ់ឲ្យរេមែនទេប៉ុន្តែទៅជ្រូតចាញ់ឲ្យ15បាទហើយជីវាមានស្អីមួយទីមានកតុយ20មួយទីអានឹងមានផ្លែជាងមើលទៅចង្អាយឃើញផ្លែច្រូតមិនតែចាញ់គេចឹងព្រោះវាមានអិនតែនឹងពេវាមានតែផ្លែទេក៏អត់សាច់ស្ទើរស្កោវាអត់គ្រប់3ទេកាលណាអត់គ្រប់3ធាតទេគឺអត់មានក្រាស់ទេមានតែទួស្រូវទេបែរទៅច្រូតទៅបាញ់ចេញមកឃើញក្រាស់ស្រូវងកនៅដីគេបាញ់ចោលស្ទើរទៅអត់មានក្រាស់ទេសុទ្ធតែដោះឯងអត់ដោះខ្លាំងទេដល់ខ្លាំងណាស់បាទចឹងយើងខែមទៅពេលដែលយើងបាញ់បាន3ថ្ងៃបាទប៉ុន្តែករណីពិសេសនេះកន្លែងនេះសំខាន់បើសិនជាដីដែលយើងបានប្រើគីមីសូមកុំចោលបើអាចលេខ 30% ទីលើនឹងបានពីក្រុងនេះ50 គីឡូយើងត្រូវលេខ1000គីឡូ 30% បាទនេះ5 10គីឡូណាបាទ5 10គ្រោ20គីឡូទៅបាទនេះបាទប្រើសារលើកទី2ថយ 10% លើកទី3ថយលើកទី4អត់ប្រើយើងសត្វបានហើយដីរបស់យើងឡើងញៀនហើយហេតុបើឲ្យនៅតែប្រើពួកដីរបស់យើងអត់តន់សំទេបាទវាអត់តន់សំបាទហើយជាពិសេសអ្នកដែលធ្វើស្រែបាទព្រោះបានរហូតដល់ស្រូវ30ថ្ងៃមួយខែហ្នឹងហើយយកជីវាបាយសត្វគាត់ងាយឡើងដែរហេតុអីជីរបស់យើងពេលដែលយើងបាយធ្លាមកទៅវាចាប់ដើមធ្វើការជាមួយគីមីសិនគឺកំពុងប្រយុទ្ធគ្នាជួយការស្រូវទៅក្រហមមានក៏មានដែរស្រូវទៅទីក្រហមក៏មានដែរពោះជីក៏ជួយគ្នាយ
ជួយនេះតោះឡើយគាត់កំពុងកាច់អាគីមីហ្នឹងហើយវាធ្វើម៉េចទៅតែអស់លុយអស់អត់ទាន់កើតអពុះទឹកហ្នឹងឯងបន្តែនៅរយៈពេលមួយអាទិត្យឡើងទៅគឺចាប់ដើមកាច់អនុបានហើយបានវាឲ្យអញ្ចឹងហើយបាយយើងធ្វើចេះលេខ 30% ទៅអាជ្រក់គ្នាជ្រក់គ្នានេះជំរុញដែរឈប់ជ្រក់គ្នាស៊ីតែម្ដងបាទចៃនេះស៊ីដែរព្រះបទពិសោធន៍របស់ខ្ញុំនៅពេលយើងធ្វើចឹងគឺល្អបាទអានេះធម្មជាតិវិញអញ្ចឹងនឹងធ្វើមិនម្ដងបាទបើសិនយើងឲ្យវាសោះនេះគឺមិនទេអត់សោះទេដូចតែមនុស្សជក់ថ្នាំទៀតចូលផ្ដាច់បាទមានមនុស្សជក់បរិយបាទជក់បរិយបាទនេះជក់បរិយទៅផ្ដាច់គាត់ងាយទេសុំតែមួយថ្ងៃទេអញ្ចឹងអមតាគាត់ជក់ថ្ងៃពីរគេជក់អត់ផ្ដាច់តាតែចុងតែតិចបាទកាច់តែម្ដងកាច់ចោលតែម្ដងក៏នៅអត់សោះដែរវាខ្វះគាត់ខ្វះគាត់បាទអញ្ចឹងយើងខ្លៃនេះយើងលេខទៅបាទ 30% ខ្ញុំអនុញ្ញាតឲ្យលេខប៉ុន្តែយើងតាមដានបើ 30% នេះយើងជ្រុលត្រូវបាញ់ជីទឹកនេះຕົកព្រាមអត់ឲ្យអាលអត់ឲ្យក្រាជីទឹកទូរទីបងវិញនោះគឺបាញ់ទឹកអត់ឲ្យក្រាមកអត់ឲ្យអាលបាទជីនេះស្រែបាបបឹងបាទបឹងពុះអោពុះអីខ្លៃនេះតនិបតនិបណាវាឡើងជ្រុលបាទបាញ់ពីហ្នឹងតែដល់តែមានផ្លែបាទពីហ្នឹងជីពិសេសសម្រាប់ជីបាញ់បាទពីនេះពេលដែលរងសួតអត់ទឹកយកទៅបាញ់ចុះបាទបាញ់នៅពេលព្រឹក2ម៉ោង7រហូតដល់ម៉ោង9ម៉ោង10ហ្នឹងបាញ់ហើយវារងចាំទឹកបានមួយខែកន្លះឲ្យរាំងឡើងអាជីពកសិករเป็นอาชีพที่ทำให้คนไทยปลดหนี้ได้อะไรเนี่ยมันอะไรแล้วพี่เขาเป็นอะไรเนี่ยหมดตัวทำไมล่ะฟ้องแกเงินตายตายเลยตายจะยิงคนจริงนี่เฮ้ยอะไรเอาไปใช้ซะเฮ้ยอะไรซุปเปอร์ซันฮีโร่ซันไคโตซานมีส่วนผสมจากสัตว์ทะเลและธาตุอาหารที่จะเป็นต่อพืชได้ผลดีกับพืชไร่และสวนทุกชนิดไม่เป็นอันตรายต่อสุขภาพว้ายไม่เชื่อหรอกว้ายนั่นเป็นไงยิ่งฉีดยิ่งงามยิ่งโตดูว่าเกษตรกรไทยใช้เลยซุปเปอร์ซันฮีโร่ซันไคโตซานคู่ซีปลดหนี้เกษตรกรไทยใช้รวยอาชีพเกษตรกรเป็นอาชีพที่ทำให้คนไทยปลดหนี้ได้อะไรเนี่ยมันอะไรแล้วพี่เขาเป็นอะไรเนี่ยหมดตัวทำไมฟ้องแกเงินตายตายเลยตายจะยิ่งคนจริงเอาไปใช้ซะเพื่ออะไรซุปเปอร์ซันฮีโร่ซันไคโตซานมีส่วนผสมจากสัตว์ทะเลและธาตุอาหารที่จะเป็นต่อพืชได้ผลดีกับพืชไร่และสวนทุกชนิดไม่เป็นอันตรายต่อสุขภาพว้ายไม่เชื่อหรอว้ายนั่นเป็นไงยิ่งฉีดยิ่งงามยิ่งโตดูว่าเกษตรกรไทยใช้เลยซุปเปอร์ซันฮีโร่ซันไคโตซานคู่ซีปลดหนี้เกษตรกรไทยใช้รวย